សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀបនៃការស្លម្ជូរព្រៃសាច់មាន់អញ្ចឹងគ្រឿងផ្សំសំខាន់នោះរួមមានចាអញ្ចឹងខ្ញុំមានមាន់មួយក្បាលបងប្អូនហើយនេះគឺផ្សិតចំបើងហើយនេះគឺត្រប់ស្រួយចាហើយយើងក៏មានជីនាងវងផងដែរហើយនេះគឺស្លឹកក្រូចចាហើយមានម្ទេសរមៀតមើមខ្ទឹមក្រហមចាមើមខ្ទឹមសហើយនេះគឺអំពិលទុំរំដេងហើយនឹងគល់ស្លឹកគ្រៃចាយើងមានប្រេងអូលីវទឹកត្រីស្ករសហើយនឹងម្សៅស៊ុបខ្នុរអញ្ចឹងសូមរងចាំទស្សនានៅការធ្វើទាំងអស់គ្នាចាឥឡូវគឺខ្ញុំដាក់ឆ្នាំងឲ្យក្តៅហើយបន្ទាប់មកគឺខ្ញុំចាក់ប្រេងអូលីវចូលតែម្ដងហើយខ្ញុំទុកប្រេងអូលីវនេះឲ្យក្តៅបន្តិចចាអញ្ចឹងបន្តទៅទៀតគឺខ្ញុំត្រូវដាក់គ្រឿងត្រូវទាំងអស់នេះចូលបងប្អូនមានមើមខ្ទឹមសមើមខ្ទឹមក្រហមរំដេងរមៀតស្លឹកក្រូចសើចគល់ស្លឹកគ្រៃហើយនិងម្ទេសនេះចូលតែម្ដងចាយើងចាក់លីងវាដើម្បីឲ្យវាមានក្លិនឈ្ងុយហើយបន្ទាប់មកទៀតសិមយើងដាក់សាច់មាន់ចូលចាអញ្ចឹងជាបន្តទៅទៀតគឺខ្ញុំដាក់សាច់មាន់ចូលតែម្ដងបងប្អូនហើយបន្ទាប់មកគឺខ្ញុំច្បល់សាច់មាន់នេះជាមួយនឹងគ្រឿងត្រីដែលខ្ញុំដាក់មុននោះចាគឺខ្ញុំធ្វើបែបនេះហើយបន្ទាប់មកទៀតគឺខ្ញុំទុកវារងាស់ឲ្យវាឆ្អិនបន្តិចបងប្អូនចាឥឡូវគឺខ្ញុំរៀបចំដាក់គ្រឿងចូលអញ្ចឹងខ្ញុំដាក់ទឹកត្រីចូលហើយទឹកត្រីនេះគឺខ្ញុំប្រើចំនួន1ស្លាបព្រាបាយចាហើយម្សៅស៊ុបខ្នុរគឺកន្លះស្លាបព្រាបាយចាហើយស្ករសគឺ1ស្លាបព្រាបាយបន្ទាប់មកទៀតគឺខ្ញុំកូរច្បល់ឲ្យគ្រឿងក្រៅយើងចូលជាតិជាមួយនឹងសាច់មាន់ណាបងប្អូនគឺខ្ញុំធ្វើបែបនេះ ចាអញ្ចឹងខ្ញុំទុករងាស់រៀងយូរបន្តិចបងប្អូនដើម្បីឲ្យវាចូលជាតិគ្នាល្អរវាងគ្រឿងក្រៅជាមួយនឹងសាច់មាន់នេះ
ចាហើយបន្តទៅទៀតគឺខ្ញុំដាក់នេះគឺអំពិលទុំបងប្អូនដាក់អំពិលទុំចូលតែម្ដងខ្ញុំប្រើម្ជូរអំពិលទុំចាអញ្ចឹងខ្ញុំដាក់កូរច្បល់ឲ្យហើយតែម្ដងគឺខ្ញុំធ្វើបែបនេះហើយបើសិនជាបងប្អូនចង់ដាក់ម្ជូរនឹងចុងក្រោយក៏បានដែរប៉ុន្តែឥឡូវខ្ញុំធ្វើរបៀបនេះព្រោះដោយសារខ្ញុំចង់ឲ្យវាចូលជាតិល្អជាមួយនឹងសាច់ហើយនឹងគ្រឿងក្រៅយើងបងប្អូនចាហើយបន្តទៅទៀតនេះគឺខ្ញុំចាក់ទឹកចូលតែម្ដងទឹកសយើងធម្មតាហ្នឹងបងប្អូនហើយយើងចាក់ទៅមួយលិចសាច់ហ្នឹងចាឥឡូវខ្ញុំចាក់ទឹកប៉ុណ្ណេះហើយបន្តមកទៀតគឺខ្ញុំគ្របដើម្បីយើងរំងាស់វាមួយសន្ទុះសិនចាឥឡូវគឺខ្ញុំបើកគ្របហើយគឺឃើញថាពុះហើយចាហើយសាច់មាន់យើងគឺឆាប់ឆ្អិនទេបងប្អូនដោយសារតែមាន់ដែលខ្ញុំដាក់ហ្នឹងគឺមាន់ខ្ចីបងប្អូនអញ្ចឹងវាឆាប់ផុយទេចាអញ្ចឹងខ្ញុំត្រូវឆែកមើលតិចថាវាឆ្អិននៅហើយបន្តមកទៀតនេះគឺខ្ញុំដួសខ្លាញ់ដែលវាដែតហ្នឹងណាបងប្អូនយើងដួសវាចោលទៅគឺធ្វើបែបនេះចាហើយបន្តទៅទៀតគឺខ្ញុំចាប់ដាក់ត្រប់ស្រួយចូលតែម្ដងអញ្ចឹងត្រប់ស្រួយនេះគឺខ្ញុំដាក់ហើយខ្ញុំអត់គ្របឆ្នាំងទេខ្ញុំទុកមកពុះបងប្អូនមកពុះទឹកហ្នឹងបន្តមកទៀតខ្ញុំនឹងដាក់ផ្សិតចូលផ្សិតចំបើងចាឥឡូវចាប់ផ្ដើមពុះហើយបងប្អូនហើយបន្តមកទៀតគឺខ្ញុំចាក់ផ្សិតចំបើងចូលតែម្ដងដោយសារខ្ញុំចង់ឲ្យបន្លែនឹងយើងឆ្អិនល្អបន្តិចបងប្អូនអញ្ចឹងខ្ញុំគ្របយកគម្របមកគ្របប៉ុន្តែខ្ញុំគ្របអត់ឲ្យជិតទេចាឥឡូវវាចាប់ផ្ដើមពុះហើយអញ្ចឹងខ្ញុំបើកគ្របនេះចេញចាឥឡូវគឺខ្ញុំដាក់ជីនាងវងចូលតែម្ដងបងប្អូនហើយយើងទុកមួយសន្ទុះទៅឲ្យជីយើងស្ពាប់ទៅយើងអាចញ៉ាំបានហើយសម្លម្ជូរព្រៃចាអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងបងប្អូននាងខ្ញុំសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាក៏ដូចជាការគាំទ្ររហូតមកហើយក៏សូមអភ័យទោសផងដែរនៅរាល់កំហុសឆ្គងទាំងឡាយអរគុណ